ើយដល់ចឹងសូមអញ្ជើញតារាកិត្តិយសតែយើងដែរម្ដងសូមអញ្ជើញតារាកិត្តិយសរបស់យើងតែម្ដងដែលស្ថិតនៅក្នុងជីវខ្លក់ខ្លាញ់ប្រឡាញ់មិនចេះចិនដែរនោះបាទគឺថានៅតែស្អាតហើយនៅតែស្រស់ដែរនៅតែញញឹមដាក់អស់លោកដែរគឺអ្នកនាងពិសិដ្ឋពីលីកាសូមសម្លេងស្វាគមន៍បាទបាទសូមជើញក្តារក្តារក្តារអរគុណច្រើនបាទសុខសប្បាយជាព្រះបាទអរគុណសុខសប្បាយជាព្រះបាទចាសុខសប្បាយលោកគ្រូបាយគ្នាយូរកាន់តែស្រស់ស្អាតជាងមុនទៅទៀតគេថាគេថាខ្ញីក្រចាស់ទៅកាន់ហិលកាន់តែចាស់កាន់តែហិលបាទទីកាន់ទុំនៅរត់ទៅហិលខ្លាំងបាទអរគុណច្រើនដូចទៅនៅតែក្មេងនៅដល់ទីមិនទៅចាស់ប្រហែលដែរចាអូយអរគុណច្រើនបាទសូមសួរទៅនាងផងចូលមួយឆ្នាំហ្នឹងនាងប្រហែលហើយចាឆ្នាំនេះនាងជាអាយុ30ទៅហើយ30ឆ្នាំហើយបាទបាទចាស់មែនពិតប៉ុន្តែនៅស្អាតដែរបាទខ្ញុំប្រកាសជាបាននឹងគិតថាជ្រើសរើសបោះចម្រៀងណាមកបោះដើម្បីផ្ដល់ជូនភាពសប្បាយរីករាយទៅពេញមិត្តយើងហើយនេះចា៎នេះខ្ញុំគិតថាកម្មវិធីនេះសប្បាយរីករាយដូច្នេះនេះខ្ញុំបានជ្រើសរើសបទចម្រៀងមួយបទហើយមានកាយវិការញាក់កាយវិការញាក់បងចា៎ប៉ុន្តែមិនខ្លាំងទេបាទល្មមទេបាទបាទលោកគូចង់ញាក់ទេបាទចង់ញាក់ឥឡូវនេះចា៎ជួយឡើងជាមួយខ្ញុំបាទអត់មានបញ្ហាត្រូវញាក់ញាក់យ៉ាងណាអារឿងរមមួយតែជក់រមលោកសុំមុនក៏រមដល់ទៅដើមមកចា៎នេះខ្ញុំសូមអញ្ជើញអស់លោកលោកស្រីរីករាយជាមួយនឹងបាត់អញ្ជើញចូលចុះបាយប្រឡាញ់ចា
ុណបាទសូមអរគុណជ្រាបបានពីរោះណាបាទអញ្ជើញចូលចុះបាទបាត់មិញនឹងព្រោះត្រង់ណាទេបាទខ្ញុំព្រោះតែកន្លែងមួយទេកន្លែងណាទៅហើយហើយណាហាអើយសូមអរគុណតាមមកសូមជើញអង្គុយបាទអរគុណបាទនេះតាមរយៈតារាកិត្តិយសរបស់យើងគុណអ្នកនាងពិសិដ្ឋពីកែបាទសង្ឃឹមថាអ្នកនាងប្រកបជានឹងលើករបស់ចម្រៀងណាមួយបាត់ទៀតព្រោះថាជាតារាចម្រៀងហើយជាតារាភាពយន្តមកទៅវិញទៅបាទចានេះខ្ញុំមានបាត់ជឿចិត្តអូនចុះស្មិនបាទជឿចិត្តអូជឿចិត្តអូនចុះសូមឲ្យថាអូនបែកមានថ្មី